សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាប្តីរបស់នីឡាចង់គិតខ្លីដែលធ្វើឲ្យនីឡាចេញសារចាក់ដោតភ្លាមៗតារាកំប្លែងនីឡាបានវិលមកចាប់អាជីពមួយរយៈហើយបន្ទាប់ពីបានសម្រាលកូនដំបងរួចឈានចូលដល់ដើមខែថ្មីនៃឆ្នាំថ្មីមហាជនផ្ទុះនឹងការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះស្វាមីតារាកំប្លែងរូបនេះបញ្ចេញសារចង់គិតខ្លីនិងចូលចិត្តនៅក្នុងបន្ទប់ដែលធ្វើឲ្យនីឡាចេញសារលើកទឹកចិត្តស្វាមីភ្លាមៗដោយបាននិយាយថាលោកសុទ្ធសការៈគឺជាស្វាមីល្អមួយរយៈមុនតារាកំប្លែងនីឡាបានបញ្ចេញសារថាខ្លួនកំពុងតែបាក់ទឹកចិត្តក្រោយពេលសម្រាលកូនដំបងរួចដែលធ្វើឲ្យមហាជនព្រួយបារម្ភអំពីសុខទុក្ខតារាកំប្លែងរូបនេះនិងបានលើកទឹកចិត្តឲ្យរូបនាងរឹងមាំឡើងយ៉ាងណាបន្ទាប់ពីសម្រាលបានជាង2ខែតារាកំប្លែងរូបនេះរូតរះត្រឡប់មកអាជីពសិល្បៈផងដែរទោះជាយ៉ាងណានៅថ្ងៃទី2ខែមករាឆ្នាំ2023ស្រាប់តែស្វាមីតារាកំប្លែងខាងលើលោកសុទ្ធសការៈបានបញ្ចេញសារថាលោកចង់គិតខ្លីជាយូរណាស់មកហើយតែមានកូនចិត្តមួយជួយអូសទាញមកវិញលោកបានរៀបរាប់យ៉ាងដូចនេះថាឆ្នាំ2020 2021ដល់2022តែងតែប្រាប់ខ្លួនឯងថាត្រូវតែស៊ូអ្វីដែលគិតតែងតែមិនបានដូចបំណងមកដល់ឥឡូវនេះក៏នៅតែដដែលចង់គិតខ្លីជាយូរណាស់មកហើយក៏ប៉ុន្តែមានកូនចិត្តមួយតែងតែអស់មកវិញរហូតខ្ញុំជាមនុស្សមកពីដែលបងប្អូនមិត្តភក្តិឃើញតែភាពរីករាយរបស់ខ្ញុំមិនដែលឃើញថាខ្ញុំជាមនុស្សស្មុគស្មាញគិតច្រើននោះទេចូលចិត្តនៅក្នុងបន្ទប់ព្រោះជាកន្លែងស្ងប់ស្ងាត់សម្រាប់ខ្ញុំក្រោយពេលស្វាមីបានបញ្ចេញសារចង់សម្លាប់ខ្លួននិងកំពុងតែមានជំងឺបាក់ទឹកចិត្តតារាកំប្លែងនីឡាបានបញ្ចេញសារលើកទឹកចិត្តស្វាមីថាកុំគិតច្រើនបងជីវិតយើងនៅមានពេលច្រើនទៀតដោយសារពួកយើងទើបនឹងចាប់ផ្ដើមយើងធ្វើបានប៉ុណ្ណឹងក៏ចាត់ទុកថាល្អសម្រាប់យើងដែរប៉ុន្មានឆ្នាំមកនេះដោយសារតែពួកយើងរងចាំការសន្យានិងក្តីសង្ឃឹមដែលគេផ្ដល់ឲ្យទើបយើងមិនដោយពេលវេលាចោលអត់ប្រយោជន៍ពីមួយឆ្នាំទៅមួយឆ្នាំយើងទទួលបាននូវបទពិសោធន៍ច្រើនហើយក៏បង្រៀនយើងឲ្យរឹងមាំដឹងច្រើនជាងមុនថាកុំរស់នៅដោយសារតែការផ្ដល់សង្ឃឹមខ្លាំងខ្លាយវាឈឺចាប់ជាងមុតកំបិតនីឡាបានបន្តទៀតថាបងជាប្តីល្អណាស់ដែលពិបាកចិត្តយ៉ាងណាក៏មិនជះកំហឹងដាក់ប្រពន្ធឬក៏ឲ្យប្រពន្ធមកលំបាកជាមួយបងបើយើងនៅមានក្តីស្រមៃយើងត្រូវតែរស់ដើម្បីបំពេញក្តីស្រមៃយើងជីវិតជួបបញ្ហាច្រើនវានឹងបង្រៀនយើងឲ្យរឹងមាំច្រើនបរាជ័យនឹងជោគជ័យគឺដើរទន្ទឹមគ្នាឲ្យតែយើងខំមួយថ្ងៃក៏អាចជោគជ័យបានគ្រប់បញ្ហាតែងតែមានដំណោះស្រាយជួបមួយរឿងដោះមួយរឿងទើបយើងរឹងមាំនិងក្លាហាននៅក្នុងការដោះស្រាយបញ្ហាជីវិតគេនៅមិនទាន់ដឹងថាជីវិតគ្រួសាររបស់នីឡានិងស្វាមីកំពុងតែមានបញ្ហាអ្វីនោះទេ
ដោយអ្នកគ្រប់គ្រងបានត្រឹមតែបញ្ចេញសារលើកទឹកចិត្តពួកគេប៉ុណ្ណោះឲ្យរឹងមាំតស៊ូទៅមុខទៀតជាពិសេសគឺដើម្បីកូនពួកគេបាទនេះគឺជាការបង្ហាញនៅសារពីអ្នកប្តីប្រពន្ធគឺលោកសុតសការៈនិងវ៉ានីឡាដែលសារដំបូងរបស់លោកសុតសការៈដែលត្រូវជាប្តីនីឡាបានបញ្ជាក់ថាលោកកំពុងតែបាក់ទឹកចិត្តយ៉ាងខ្លាំងហើយពេលខ្លះចង់សម្លាប់ខ្លួនទៀតផងក៏ប៉ុន្តែតែងតែមានអារម្មណ៍មួយអូសទាញលូបលោកមកវិញនៅពេលឃើញសារបែបនេះនីឡាក៏បង្ហោះសារដើម្បីលើកទឹកចិត្តស្វាមីថាការបង្ហាញនៅអារម្មណ៍បាក់ទឹកចិត្តរបស់ស្វាមីនៅពេលនេះក៏ដោយសារតែមានអ្នកផ្ដល់ក្តីសង្ឃឹមឲ្យក៏ប៉ុន្តែគេមិនបានធ្វើដូចបំណងក៏ដូចជាធ្វើតាមការសន្យារបស់ខ្លួនឡើយទើបបណ្ដាលឲ្យរឿងមួយនេះទៅជាបែបនេះឡើងបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាថុលសុភិតិនិយាយត្រង់ពេករហូតភ្លាត់ស្នៀតចំនួន2ដងតារាកំប្លែងហងមាសនិងជាអ្នកលេងម៉ូតសាក់លោកថុលសុភិតិដែលត្រូវបានគេស្គាល់ថាជាកូនមន្ត្រីធំផ្កាយ2នោះលោកតែងតែនិយាយត្រង់ត្រង់រហូតមានពាក្យពេចន៍ខ្លះត្រូវបានគេចាត់ទុកថាមិនសមរម្យឬក៏មិនស័ក្តិសមជាតារាទៀតផងតាំងពីភិតិល្បីក្រោយពេល cover បទចម្រៀងមិនអាចខាត់ទេមកគេក៏សម្គាល់ឃើញថារយៈពេលខ្លីនេះអ្នកចម្រៀងរូបនេះបានធ្វើឲ្យភ្លាត់ស្នៀតរហូតទៅដល់2ដងនៅក្នុងនោះគឺកាលពីដើមខែមុននៅលើឆាកតន្ត្រីដែលមាន fan ជាច្រើននៅចំពោះមុខលោកបានលេងសើចទៅកាន់មិត្តភ័ក្ដិរួមអាជីពគឺលោកសឹមច័ន្ទពន្លឺដោយនិយាយថាតារារូបនេះស្រឡាញ់ប្រុសដែលធ្វើឲ្យពន្លឺស្រឡាំងកាំងតែម្ដងព្រោះដាក់ចំចំពេកដែលឡាយថ្មីថ្មីនេះនៅលើបណ្ដាញសង្គម TikTok ម្ចាស់ account ដែលមានឈ្មោះថាមនុស្សសេរ៉ូបានចេញមុខរិះគន់លោកភិតិនៅក្នុងន័យស្ថាបនាព្រោះតែតារាថ្មីរបស់ហងមាសរូបនេះបានលេងសើចជាមួយនឹងលោកលឹមតិចម៉េងដោយហៅថាឆ្កែហើយលោកចាត់ទុកពាក្យនេះថាមិនស័ក្តិសមជាតារានិយាយជាសាធារណៈដាក់គ្នាបែបនេះឡើយបើទោះបីជាក្នុងន័យលេងសើចក្តីក៏ប៉ុន្តែបំណងរបស់មនុស្សសេរ៉ូមិនត្រូវបានហ្វេនរបស់ភិតិយល់ស្របឡើយដោយពួកគេនៅតែការពារភិតិដដែលខណៈពេលដែលមនុស្សអព្យាក្រឹតទើបគ្រប់គ្រងមតិរបស់លោកសេរ៉ូយ៉ាងណាគេក៏សម្គាល់ថានៅមានសកម្មភាពមួយចំនួនទៀតដែលគេឃើញថុលសុភិតិមើលទៅហាក់បីដូចជាមិនទាន់ត្រៀមខ្លួននៅក្នុងការធ្វើជាតារាល្បីឡើយក្នុងនោះមានដូចជាការបង្ហាញភាពសិតស្នាលជាមួយនាងពេជ្រសូលីកាខ្លាំងពេកមុនពេលប្រឡងចម្រៀង Cambodian Idol វគ្គផ្ដាច់ព្រាត់ដែលធ្វើឲ្យរបូតពានដោយលោកម៉ៃសកុនថាពីតួឯកខ្លាយទៅជាតួរងខណៈពេលថ្មីថ្មីនេះលោកភិតិក៏កាន់តែបញ្ចេញនូវភាពផ្អែមល្ហែមស្នេហ៍ជាមួយអ្នកមេម៉ាយសាច់សខ្ចីម្នាក់ទៀតគឺឡុងម៉ានីនផងដែរដែលធ្វើឲ្យមានការលើកឡើងថាតារាលេងម៉ូតសាក់រូបនេះស្វាក់តែអ្នកមេម៉ាយទៀតផងក៏ប៉ុន្តែអ្នកមេម៉ាយដែលទុកចិត្តភិតិគឺសុទ្ធតែជាមេម៉ាយដែលមានរូបសម្រស់មិនចាញ់ក្រមុំឡើយហេតុនេះហើយបានជាធ្វើឲ្យកូនលោកផ្កាយ2មើលរំលងក្រមុំបែបនេះគួរបញ្ជាក់ផងដែរថាថុលសុភិតិបើទោះបីជាខកខានលើកពាន Cambodian Idol រដូវកាលទី4ក្តី
ក៏ប៉ុន្តែរូបលោកនៅតែคล้ายជាតារាហងមាសហើយពេលនេះคล้ายទៅជាដៃគូថ្មីរបស់ពេជ្រសូលីកាទៀតផងជុំវិញការនិយាយមិនសូវប្រយ័ត្នប្រយែងរបស់ភិតិនៅពេលនេះត្រូវបានអ្នកជំនាញសិល្បៈលើកឡើងថាទាល់តែតារារូបនេះមានទីប្រឹក្សាផ្ទាល់ខ្លួនទើបមិនអាចភ្លាត់ស្នៀតជាលើកទី3បានបាននេះគឺជារឿងមួយដែលគេកត់សម្គាល់ចាប់តាំងពីថុលសុភិតិល្បីបត់ចម្រៀងមិនអាចខាត់ទេមកម្លេះដែលរូបលោកហាក់បីដូចជាមិនទាន់អាចរៀបចំខ្លួនបាននៅឡើយព្រោះថាពេលខ្លះរូបលោកស្និទ្ធស្នាលជាមួយនឹងតារាចម្រៀងស្រីស្រីឯទៀតហួសហេតុពេកដែលធ្វើឲ្យអ្នកគាំទ្រមិនពេញចិត្តឡើយមួយទៀតគឺការបញ្ចេញនូវពាក្យសម្ដីរបស់លោកក្នុងន័យលេងសើចក៏ប៉ុន្តែហាក់បីដូចជាជ្រុលហួសហេតុដែលក្នុងនាមជាតារាគឺមិននិយាយពាក្យទាំងអស់នោះឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។